ម៉ាមីកំពុងតែធ្វើអ្វីដែរអូកំពុងធ្វើម្ហូបគាត់តែលាអីគេស្អីវាថងមកដាក់អាំងទៅណាគាត់ស្អីវាថងឲ្យអាំងឯងបងប្អូនតែខ្លះណាអានេះគេហៅគេឈីលើកជាមួយដែរធ្វើឲ្យអេលីងហ่าអានោះគាត់ដងឈៀនតាអត់ចង់ឈៀនតែអាចចង់ប្រើខ្លាញ់ដល់ស្អីនេះកូនជោគណោះអេលីកាតុកក្នុង birthday មកណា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 ក្នុង birthday ណាឲ្យពពូជជែកជួយមើលមកណាណា this one and Mona ទៀតហើយនៅមួយណាយូរម៉ាស់ពីហើយមួយថ្ងៃអត់បានមួយ this one អូពីហ្នឹងហ៎ចង់បានមួយណាហ៎មួយណាឥឡូវចាំតិចទៀតចាំពពូជជែកអីអី comment អើដេឌីផុសឥឡូវទៅតិចទៀតគាត់ត្រូវឲ្យឯងអេលីចាំដល់ថ្ងៃខួបដល់ឥឡូវហើយក្នុងខេកហើយបងយកអានេះដាក់ number 1ឥឡូវចំណីរបស់អេលីឆ្អិនរួចរាល់ហើយកូនឈូកអូអូអូគេសប្បាយចិត្តគេមមីដាក់អីមកទៀតទឹកពេញប៉ោះចាំអីអេលីនៅសល់ប៉ុន្មានថ្ងៃទៀត birthday កូន birthday កូនគាត់ថ្ងៃ birthday កូនថ្ងៃប៉ុន្មានday 12 day 12 april birthday គាត់ខែក្រោយថ្ងៃ12ហើយគាត់សប្បាយចិត្តណាស់នៅសល់ឡើងមួយខែទៀតអូចាក់ឈើមកកូនអឺមកឈើមកអឺតាក់ហែញ៉ាំមកកូនញ៉ាំមិនដល់ហើយញ៉ាំផ្លែឈើញ៉ាំថាមានផ្លែឈើអូបើម៉ាស់ចឹងមិនគេហៅកូនជ្រូកហ្នឹងណាអេលីប៊ឺស្ដេកូនធ្វើអីខ្លះកូនយូនីកອນពេញនំខេកយូនីកອນហ្នឹងអីទៀតខាងពួកម៉ាស់កំពុងគិតអីអូគេឲ្យហៅមិត្តភក្តិគេមកម៉ាន់អ្នកយូរម៉ា5នាទីជលក់ឈើមកកូនគាត់នឹងចូលចិត្តតាអីគេទឹកពេញប៉ោះហ្នឹងអូដាក់ចូលទាំងអស់ឆ្ងាញ់ហើយកូនមកមាត់ម៉ាមីដឹងអីទៅដែរម៉ាមីថ្ងៃនេះបើកូនម៉ាអីខ្លះទៅនេះអូនំប៉ាវនំប៉ាវជាមួយនឹង hot dog អូជ្រក់សូកូឡាទៀតអីលយម៉ែចិត្តសូកូឡានេះអានំប៉ាវនេះជ្រក់សូកូឡាឆ្ងាញ់ហ្មងក្តៅក្តៅស្រួយស្រួយឈ្ងុយជាតិជាតិមកមីញ៉ាំដែរមិនដែរញ៉ាំមួយគ្នាតើកូនហមអូខ្ញុំដាក់អីនេះមួយឈុតអីញ៉ាំ chicken nugget ជាមួយសូកូឡាអាមិនចឹងពលឡើយលីមិនចឹងញ៉ាំចឹងឆ្ងាញ់ទៀតហើយញ៉ាំអីក៏ឆ្ងាញ់ដែរជ្រូកអេលីមកជំរាបលា everyone មួយមកកូនអឺនប់ឌឺអីមកហ្នឹងគេកំពុងឆ្ងាញ់គេបាយបាយ